ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឋានៈសិក្សាភាសាចិនរបស់យើងម្ដងទៀតបាទថ្ងៃនេះយើងបានវិលមកជួបគ្នាជាមួយនឹងមេរៀនរបស់យើងមួយទៀតហើយដែលមេរៀនថ្ងៃនេះគឺយើងបង្ហាញជូនបងប្អូនជាលក្ខណៈសន្ទនាគ្នាបាទអញ្ចឹងជាការសន្ទនាសួរនាំអំពីសុខភាពឬក៏អាការៈនៃជំងឺបាទអញ្ចឹងដែលយើងមានតំណាងឲ្យលីនតាហើយនឹងជាខធ្វើការសន្ទនាគ្នាតកតឹងទៅនឹងការសួរសុខទុក្ខគ្នាទៅវិញទៅមកដែលយើងតែងតែប្រើប្រយោគនេះសួរអំពីសុខភាពអំពីអាការៈជំងឺផ្សេងៗនៅក្នុងមេរៀននេះអញ្ចឹងបងប្អូនក៏លេចមកមើលក្តារខៀនបាទថ្ងៃនេះគឺយើងមានចំនួន5ប្រយោគហើយចំណងជើងយើងប្រាប់ថាទៅមន្ទីរពេទ្យបាទអញ្ចឹងយើងចាប់ដើមអានមេរៀនរបស់យើងទាំងអស់គ្នាតែម្ដងបាទអញ្ចឹងភាសាចិនចំណងជើងហៅថា qi yin qi yin qi yin យើងបកថាទៅមន្ទីរពេទ្យបាទទៅមន្ទីរពេទ្យពាក្យថា qi យើងបកថាទៅអ៊ីយិនបាទអ៊ីយិនមន្ទីរពេទ្យអញ្ចឹងឈឺអ៊ីយិនទៅមន្ទីរពេទ្យបាទអញ្ចឹងចំណងជើងយើងដឹងហើយគាត់ទៅចេញចំណងជើងមកយើងនឹងថាប្រយោគនេះប្រកាសជាសន្តិភាពគ្នាតកតឹងទៅនឹងសុខភាពតកតឹងទៅនឹងជំងឺនៃអាការៈផ្សេងផ្សេងហើយបាទអញ្ចឹងបងប្អូនកលែងមកមើលប្រយោគដំបូងដែលលីនតាជាអ្នកចាប់ដើមនិយាយបាទអញ្ចឹងឥឡូវយើងមើលលីនតានិយាយថាម៉េចបាទអញ្ចឹងលីនតានិយាយថាជាខសៀអ៊ូវ៉ាកៃនីតាទៀនហួនីមៃជេជាខសៀអ៊ូវ៉ាកៃនីតាទៀនហួនីមៃជេបាទដល់ទៀតជាខសៀអ៊ូវ៉ាកៃនីតាទៀនហួនីមៃជេបាទយើងមកថាជាខបាទជាខនេះគឺជាឈ្មោះរបស់គេទេបាទពេលល្ងាចខ្ញុំបានតែទូរស័ព្ទតែអ្នកមិនទទួលបាទជាខពេលល្ងាចខ្ញុំបានតែទូរស័ព្ទតែអ្នកមិនទទួលបាទអញ្ចឹងបានន័យថាលីនតានេះបាទគាត់បានខលមករកជាខនេះបាទអញ្ចឹងសួរលក្ខណៈថាតើតើឬក៏ឃើញជាខនេះមិនបានទៅរៀនក៏មិនបានទៅសាលាអញ្ចឹងទៅអញ្ចឹងគាត់ក៏សួរសុខទុក្ខបាទចង់ថាហេតុអ្វីបានជាមិនទៅរៀនក៏មិនទៅសាលាហ្នឹងឯងបាទអញ្ចឹងយើងមើលពាក្យនីមួយៗក្នុងប្រយោគយើងបាទពាក្យថាជាខនេះគឺជាឈ្មោះទេបងប្អូនមិនបោះប្រែទេបាទឈ្មោះរបស់គេសៀអ៊ូពេលរសៀលក៏ពេលល្ងាចបាទវ៉ខ្ញុំកៃនីតាទៀនហួបាទកៃនីកៃនេះមកថាឲ្យនីនេះអ្នកតាទៀនហួតេទូរស័ព្ទអញ្ចឹងវ៉កៃនីតាទៀនហួបានថាខ្ញុំតេទូរស័ព្ទទៅអ្នកបាទមកឃ្លៀរតែប៉ុណ្្នឹងបងប្អូនបាទវ៉កៃនីតាទៀនហួខ្ញុំតេទូរស័ព្ទទៅកាន់អ្នកឬក៏តេទៅឲ្យអ្នកហ្នឹងបាទបន្តមកទៀតនីអ្នកមៃជាបាទមៃជានេះមិនទទួលបាទមៃនេះមិនជាទទួលមៃជាមិនទទួលបាទអញ្ចឹងប្រយោគទាំងមូលជាខសៀអ៊ូវ៉កៃនីតាទៀនហួនីមៃជាបាទជាខពេលល្ងាចខ្ញុំតេទូរស័ព្ទទៅអ្នកមិនទទួលបាទនេះគឺជាប្រយោគដំបូងដែលលីនតាគាត់និយាយបាទឥឡូវយើងមើលជាខគាត់ឆ្លើយតបមកលីនតាវិញថាម៉េចបាទអញ្ចឹងជាខគេចាប់ផ្ដើមថានីតាទៀនហួតើសើហូវ៉ខាននចៃសួយជាវនីតាទៀនហួតើសើហូវ៉ខាននចៃសួយជាវនីតាទៀនហួតើសើហូវ៉ខាននចៃសួយជាវបាទអញ្ចឹងយើងបកថាពេលអ្នកតេទូរស័ព្ទខ្ញុំប្រហែលជាកំពុងគេងបាទពេលអ្នកតេទូរស័ព្ទខ្ញុំប្រហែលជាកំពុងគេងបាទអញ្ចឹងបានថាមូលហេតុដែលគាត់មិនបានទទួលទូរស័ព្ទរបស់លីនតាអាចនឹងនៅពេលដែលលីនតាតេទៅគាត់កំពុងតែគេងលក់បាទអញ្ចឹងគឺអត់បានដឹងថាលីនតាតេទូរស័ព្ទមកទេបាទនេះគឺជា
ការឆ្លើយតបរបស់ជាកតកម្មលេងតាវិញបាទដែលជាមូលហេតុមិនបានទទួលទូរស័ព្ទបាទឥឡូវយើងមើលពាក្យមួយមួយក្នុងប្រយោគសិនបាទពាក្យថានីបោះថាអ្នកតាទៀនហោះតាទៀនហោះនេះបោះថាតេទូរស័ព្ទតើសិហោបាទសិហោនេះនៅពេលបាទនៅពេលអញ្ចឹងតាទៀនហោះតើសិហោនៅពេលតេទូរស័ព្ទបាទភ្ជាប់ជាមួយនឹងពាក្យនេះមកដែរមកនីតាទៀនហោះតើសិហោនៅពេលដែលអ្នកតេទូរស័ព្ទបាទវល់ខ្ញុំខើនឹងបាទខើនឹងប្រហែលប្រហែលជាបាទចាយកំពុងសួយចៅគេងបាទសួយចៅនេះគេងអញ្ចឹងវល់ខើនឹងចាយសួយចៅខ្ញុំកំពុងតែគេងបាទអញ្ចឹងប្រយោគទាំងមូលនីតាទៀនហោះតើសិហោវល់ខើនឹងចាយសួយចៅពេលដែលអ្នកតេទូរស័ព្ទពេលដែលអ្នកតេទូរស័ព្ទខ្ញុំប្រហែលជាកំពុងគេងបាទកំពុងគេងគេងលក់យ៉ាងទៅបាទបាទអញ្ចឹងឥឡូវលីនតាក៏សួរមកសំណួរទៀតបាទគាត់បន្តនិយាយថានីចិនម៉ូឡឺនីចិនម៉ូឡឺនីចិនម៉ូឡឺបាទយើងបកថាអ្នកយ៉ាងមកឆោយបាទអ្នកយ៉ាងមកឆោយអ្នកយ៉ាងមកឆោយក្នុងន័យនេះគឺចង់សួរអំពីសុខភាពបាទឬក៏សួរអំពីស្ថានភាពរបស់ជាខ្លះនឹងតើហេតុអីបានជាមិនមករៀនអ្នកឈឺឬក៏អ្នករវល់ឬក៏អ្នកយ៉ាងម៉េចបាទអញ្ចឹងយើងអាចប្រើប្រយោគហ្នឹងគឺសួរបែបហ្នឹងនីចិនម៉ូឡឺអ្នកយ៉ាងមកឆោយស្ថានភាពឥឡូវនេះបាទគាត់ចង់ដឹងពីមូលហេតុបែបហ្នឹងចង់ដឹងពីមូលហេតុតែហេតុនេះបានជាមិនមករៀនបាទអញ្ចឹងយើងមើលពាក្យថានីបោះថាអ្នកចិនម៉ូយ៉ាងម៉េចលឺហើយនីចិនម៉ូលឺអ្នកយ៉ាងម៉េចហើយបាទជាសួរបែបហ្នឹងឥឡូវជាខបាទជាខគាត់ឆ្លើយមកកាន់លីនតាវិញបាទជាខបាទគាត់និយាយថាវ៉ាពីលឺកាម៉ោហ្វាសោថោថងតើលីហើយវ៉ាពីលឺកាម៉ោហ្វាសោថោថងតើលីហើយបាទមកទៀតវ៉ាពីលឺកាម៉ោហ្វាសោថោថងតើលីហើយបាទជាខគាត់និយាយថាខ្ញុំឈឺហើយផ្ដាសាយក្តៅខ្លួនហើយឈឺក្បាលខ្លាំងណាស់បាទខ្ញុំឈឺហើយផ្ដាសាយក្តៅខ្លួនឈឺក្បាលខ្លាំងណាស់បាទអញ្ចឹងនេះគឺធម្មតាទេគឺជាអាការៈជំងឺផ្ដាសាយហើយបាទអញ្ចឹងផ្ដាសាយគឺតែមានឈឺក្បាលមានក្តៅខ្លួនហ្នឹងទៅបាទក្អកអីហៀសវោអញ្ចឹងទៅបាទនេះគឺជាអាការៈជំងឺផ្ដាសាយបាទរបស់ជាខបាទអញ្ចឹងយើងមើលពាក្យមួយមួយវ៉ខ្ញុំពីងឈឺលឺហើយអញ្ចឹងវ៉ពីងលឺខ្ញុំឈឺហើយបាទការមកការមកនេះបើថាជំងឺដាសាយឬក៏ផ្ដាសាយបាទហ្វាសោក្តៅខ្លួនបាទហ្វាសោក្តៅខ្លួនថោថងបាទថោថងពីពីនេះយើងបើថាឈឺក្បាលតលីហៃបាទលីហៃនេះបើថាខ្លាំងឬក៏អស់ចាប៉ុន្តែក្នុងបញ្ញត្តិនេះយើងបើថាខ្លាំងទៅបាទអញ្ចឹងថោថងតលីហៃបានថាទទួលបានថាឈឺក្បាលខ្លាំងណាស់បាទឈឺក្បាលខ្លាំងណាស់បាទអញ្ចឹងវ៉ាពីងលឺកាម៉ោហ្វាសោថោថងតលីហៃបាទខ្ញុំឈឺហើយបាទផ្ដាសាយក្តៅខ្លួននិងឈឺក្បាលខ្លាំងណាស់បាទនេះគឺជាការរៀបរាប់របស់ជាខបាទឥឡូវយើងមើលលីនតាវិញបាទលីនតាក៏សួរមកបញ្ជាក់ចុងក្រោយទៀតថានីឈីអ៊ីយិនលឺម៉ានីឈីអ៊ីយិនលឺម៉ានីឈីអ៊ីយិនលឺម៉ាបាទយើងបកថាអ្នកទៅមន្ទីរពេទ្យថៃនៅឬក៏អ្នកទៅពេទ្យថៃនៅខ្មែរយើងច្រើននិយាយអញ្ចឹងបាទអ្នកទៅពេទ្យថៃនៅបានថាឈឺនឹងតាមមានតឲ្យពេទ្យឬក៏មិនទៅមន្ទីរពេទ្យគេពិនិត្យឬនៅបាទតើអាការៈយ៉ាងម៉េចដែរមានត្រូវមានបានឆ្នាំឬក៏លៀបឆ្នាំឆ្នាំចាក់ឲ្យមកវិញទេបាទអញ្ចឹងនេះគឺជាការសួរសុខទុក្ខមួយជាការឈឺឆ្អែលមួយរបស់លេនតាទៅកាន់ជាខបាទអញ្ចឹងយើងមើលពាក្យថានីបើថាអ្នកឈឺទៅ
អ៊ីយិនបាទអ៊ីយិនមន្ទីរពេទ្យលឺម៉ាហើយរនៅបាទពីពេលនេះលឺម៉ាហើយរនៅបាទអញ្ចឹងនីឈីអ៊ីយិនលឺម៉ាអ្នកទៅមន្ទីរពេទ្យហើយរនៅបាទបាទបងប្អូននេះគឺជាប្រយោគមួយចំនួនដែលបង្ហាញជូនបងប្អូននៅក្នុងមេរៀននេះយើងនិយាយតាក់ទងទៅនឹងការសួរសុខទុក្ខឬក៏ការសួរនាំអំពីសុខភាពឬក៏បង្ហាញអំពីអាការៈជំងឺដែលចំណងជើងយើងប្រហែលថាទៅមន្ទីរពេទ្យអញ្ចឹងធម្មតាទេក៏ថាទៅមន្ទីរពេទ្យគឺយើងមានជំងឺហើយបាទមានជំងឺមានអាការៈសុខភាពមិនស្រួលបាទអញ្ចឹងយើងមានប៉ុណ្ណឹងបងប្អូនក្នុងវីដេអូថ្ងៃនេះប៉ុន្តែមុននឹងបញ្ចប់ខ្ញុំសូមអានម្ដងទៀតក្រៃលោកក៏អានបាញ់មិញមានកន្លែងណាបងប្អូនស្ដាប់មិនច្បាស់មិនទាន់យើងមកស្ដាប់ម្ដងទៀតទាំងអស់គ្នាបាទប៉ះខ្ញុំចាប់ដើមបាទចំណងជើងបាទយើងហៅថាឈីអ៊ីយិនឈីអ៊ីយិនទៅមន្ទីរពេទ្យបាទប្រយោគដំបូងនេះគឺលីនតាបាទលីនតានិយាយថាជាខសាអ៊ូវ៉ាកៃនីតាទៀនហួនីមៃជាជាខសាអ៊ូវ៉ាកៃនីតាទៀនហួនីមៃជាបាទជាខពេលល្ងាចខ្ញុំបានតែទូរស័ព្ទទៅអ្នកអ្នកមិនទទួលបាទជាខនីតាទៀនហួតស៊ូហូវ៉ាកានងចៃសួយចៅ你打电话的时候我可能在睡觉ពេលអ្នកពេលអ្នកតេទូរស័ព្ទខ្ញុំប្រហែលជាកំពុងគេងបាទពេលអ្នកតេទូរស័ព្ទខ្ញុំប្រហែលជាកំពុងគេងបាទលីនតា你怎么了你怎么了អ្នកយ៉ាងមកឆោយបាទអ្នកយ៉ាងមកឆោយជាខ我病了感冒发烧头疼的厉害我病了感冒发烧头疼得厉害ខ្ញុំឈឺហើយផ្ដាសាយក្តៅខ្លួនឈឺក្បាលខ្លាំងណាស់បាទលីនតា你去医院了吗你去医院了吗អ្នកទៅមន្ទីរពេទ្យហើយឬនៅបាទតើអ្នកទៅពេទ្យហើយឬនៅបាទបាទបងប្អូនអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺយើងមានតំណែង5ប្រយោគបង្ហាញជូនបងប្អូនតែតាំងទៅនឹងប្រយោគដែលយើងប្រើជាលក្ខណៈសន្ទនាគ្នាសួរនាំអំពីសុខភាពអំពីសុខទុក្ខបាទអញ្ចឹងបងប្អូនបានឃើញប្រយោគទាំងអស់នេះហើយជឿជាក់ថាប្រយោគនេះបងប្អូននឹងត្រូវការប្រើនៅក្នុងពេលដែលបងប្អូនចង់សួរសុខទុក្ខអ្នកណាម្នាក់អញ្ចឹងបងប្អូនរៀនឲ្យចាំទម្រង់ទាំងអស់ហ្នឹងទៅហើយអាចយកពាក្យទាំងអស់ហ្នឹងទៅបំបែកទៅឆ្លាស់ពាក្យផ្សេងផ្សេងដែលយើងចង់ប្រើតាមតម្រូវការរបស់យើងជាក់ស្ដែងបាទយើងក៏សូមតែមានតែប៉ុណ្ណឹងដែរថ្ងៃនេះយើងបញ្ចប់ប៉ុណ្ណេះហើយបងប្អូនកុំភ្លេចចូលចាំជួបគ្នានៅក្នុងវីដេអូបន្តជាមួយនឹងមេរៀនរបស់យើងបន្តទៀតបាទថ្ងៃនេះសូមអរគុណសូមជម្រាបលា